សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលមានចំណងជើងថាតាមពិតជើងខ្លាំងបុកគេប៉ាងដូចក្រដាសគឺជាកូនស្រីថាកែសន្តាគារដល់ល្បីចំណែកឯមូលហេតុពិតនោះដោយសារតែចាដោយសារតែអ្វីទៅសូមប្រិយមិត្តចូលរួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាមជ្ឈដ្ឋានមហាជនខ្មែរទូទាំងរាជធានីភ្នំពេញនិងស្ទើរតែពេញប្រទេសកំពុងតែមានការរន្ធត់តក់ slot និងមានការតាមដានយ៉ាងខ្លាំងតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដ៏សាហាវខូខោមួយដែលរថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក Range Rover ពាក់ស្លាកលេខភ្នំពេញ PAF 7777បានប្រលះនារីរងគ្រោះនិស្សិតម្នាក់ស្លាប់យ៉ាងអនោចអធមនៅកន្លែងកើតហេតុចំពោះករណីហេតុការគ្រោះថ្នាក់ចរាចរណ៍ដ៏កក្រើកនេះបានកើតឡើងកាលពីវេលាម៉ោង2រសៀលថ្ងៃទី26ខែមីនាឆ្នាំ2019ម្សិលមិញនេះស្ថិតនៅត្រង់ចំណុចផ្លូវបែកជា4ស្ថិតនៅតាមបណ្ដោយផ្លូវលេខ528កែងផ្លូវលេខ317ក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញប្រភពព័ត៌មានបានដឹងថាអត្តសញ្ញាណអ្នកបើកបររថយន្តស៊េរីទំនើប Range Rover ពាក់ស្លាកលេខភ្នំពេញ PAF 7777បុកនិស្សិតស្រីឆ្នាំទី4ស្លាប់យ៉ាងអនោចអធមនោះគឺជាកូនស្រីតកែសន្តាគារ Prem Express Angkor ស្ថិតនៅក្នុងខេត្តសៀមរាបដែលមានឪពុកឈ្មោះយិនកាច់ជាសមាជិកក្រុមប្រឹក្សាខេត្តសៀមរាបដែលចាហើយនារីបង្កហេតុនោះឈ្មោះយិនម៉ាណាមកដល់ពេលនេះរថយន្តបង្កត្រូវបានសមត្ថកិច្ចធ្វើការឃាត់ទុកហើយក្រោយពីបានប្រទះឃើញប្លង់ចោលនាវេលារំលងអាធ្រាត្រឈានចូលថ្ងៃទី27ខែមីនាឆ្នាំ2019នេះស្ថិតនៅមុខយានដ្ឋានជួសជុលរថយន្តមួយកន្លែងមានយីហោឈ្មោះអាចវិធីផ្ទះលេខ1111ផ្លូវសូឡា371ស្ថិតនៅក្នុងភូមិត្រី4សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញចំពោះមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់នេះបើតាមប្រភពព័ត៌មានបានដឹងថាអ្នកបើកបរមានកូនក្មេង2-3នាក់ប្រឡែងគ្នានៅក្នុងឡានទើបបើកបរលឿនលឿនបង្កើតបានជាគ្រោះថ្នាក់នេះតែម្ដងជារន្ធត់ខ្លាំងណាស់ទោះបីជាយ៉ាងណាព័ត៌មានបន្ថែមក្រុមការងារនឹងជម្រាបជូននៅពេលក្រោយទៀតចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងនិស្សិតស្រីដែលគេបានបុកស្លាប់យ៉ាងអនោចធម៌ពីថ្ងៃមុននោះឥឡូវគេរកឃើញហើយគឺជាកូនស្រីថាកែសន្តាគារដល់ល្បីឈ្មោះម្នាក់ដែលស្ថិតនៅក្នុងខេត្តសៀមរាបផងដែរជាចុងក្រោយក៏សូមអរគុណរាល់ការតាមដានវីដេអូរបស់ប្រិយមិត្តហើយសូមកុំភ្លេចជួយ Subscribe Like និង Share វីដេអូរបស់នាងខ្ញុំដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា